បើចង់សប្បាយជុំគ្នាជាមួយនឹង vibe បែបអញ្ចេះនៅទៅមុខមាត់ទន្លេជាមួយនឹងខ្យល់ត្រជាក់បែបអញ្ចឹងណាហើយជាមួយនឹងអាហារឆ្ងាញ់ឆ្ងាញ់ដែលយើងអាចរើសតាមចិត្តយើងបានណាគឺថាអត់មាននៅណាឆ្ងាយទេអ្នកនរគ្នាគឺនៅម្ដុំកោះនរាយើងហ្នឹងមកអ្នកនរគ្នាឥឡូវយើងបានមកដល់ទីតាំងយើងហើយគឺកែមពេញអ្នកនរគ្នាតោះឥឡូវយើងមកចូលដល់ខាងក្នុងវិញម្ដងអ្នកនរគ្នាមានឃើញគីងកង់នេះអត់ចាំមើលយប់ឡើងទីទៀតណាដឹងតែឃើញអីប្លែកពីគីងកង់ហ្នឹងហ្មងប៉ុន្តែមុននឹងខ្ញុំហកកន្លែងអង្គុយខ្ញុំសូមបង្ហាញនៅទេសភាពនៅ camping តិចនិយាយទៅ vibe នៅហ្នឹងគឺបែបជាជាហើយសប្បាយសប្បាយបើបានជួបជុំមិត្តភក្តិទៀតណាគឺកាន់តែល្អហ្មងហើយនិយាយទៅគឺមានអារម្មណ៍ថា fresh ហ្មងដោយសារតែនៅទូមុខមាត់ទន្លេឥឡូវហ្នឹងគឺយើងបានហកកន្លែងអង្គុយឯងប៉ុន្តែអ្វីដែលជាបញ្ហាហ្នឹងគឺថាមកហូបនៅហ្នឹងគឺច្រើនមែនតើហ្មងខ្ញុំ scroll អត់អស់ណាអ្នកនរគ្នាប៉ុន្តែហឺហឺញ៉ាំហ្នឹងគឺថាវេទនាហ្មងដោយសារមើលឃើញអាណាក៏ឃើញតំណងដែរហើយចុងក្រោយហ្នឹងគឺយើងហឺបាន3មុខអ្នកនរគ្នាយើងមានជាមួយនឹងមាន់បំពងជង្គង់មាន់បំពងហើយនិងបាយឆាគ្រឿងសមុទ្រហើយចំណោម3ហ្នឹងអ្វីដែលខ្ញុំចូលចិត្តជាងគេគឺជង្គង់មាន់ហ្នឹងហ្មងគឺថាវាស្រួយហើយពេលយើងដាក់ចូលក្នុងមាត់មកគឺជាតិយកហ្មងតោះឥឡូវយើងមកចូលកែវមួយសិនហើយយើងមកវាយឡើងទាំងអស់គ្នាអូកន្លែងនេះវិញអ្នកនរគ្នាខ្ញុំឃើញគីងកងធ្វើរឿងប្លែកប្លែកមួយហើយហើយគីងកងវាយឡើងហើយអ្នកនរគ្នាហ្នឹងហើយអ្នកនរគ្នាគឺថាសើចសប្បាយពេញហ្នឹងហ្មងហើយឥឡូវហ្នឹងមេគឺចាប់ផ្ដើមល្ងិតហើយអ្នកនរគ្នាហើយសំខាន់ណាស់គេមានការសម្ដែងឲ្យមើលទៀតណា បងរុនស្រីដឹងផ្ទួនផ្ទួនមានន័យតូចម្ដេច តែប៉ុន្តែការឈាមរបស់គាត់គឺថាព្រោះហ្មងនិយាយទៅ stress ខ្ញុំទាំងប៉ុន្មានគឺរត់ចេញពីខ្លួនខ្ញុំអស់ហើយហើយសំខាន់ណាស់មីឥឡូវហ្នឹងយប់ចឹងណាគឺថាទេសភាពនៅ camping ណាស្អាតយកតែមែនតែហ្មងជាមួយនឹងភ្លើងភឹមភឹមចឹងណានិយាយទៅគឺខ្ញុំថតបានប្លង់ច្រើនមែនតើហើយកន្លែងទៅណាគឺថាកន្លែងហ្នឹងគឺស្អាតស្អាតយកមែនតើហ្មងពេលយប់ឡើងមិនដឹងថាសម្រស់នៅ camping ស្អាតប៉ុណ្ណានិយាយចោលឡើងឆ្លើគឺដល់ពេលដែលយើងត្រូវគិតលុយឯអ្នកនរគ្នាទោះបីជាយើងបានមកសប្បាយជុំគ្នាមែនណាអ្នកគ្នាពាក់ព័ន្ធជាមួយនឹងរឿងផឹកគឺថាពួកយើង limit មែនតើដោយសារតែពួកយើងគឺខ្វល់ខ្វាយអំពីសុវត្ថិភាពជាធំអញ្ចឹងដើម្បីសុវត្ថិភាពទាំងអស់គ្នាគឺខ្ញុំបានធ្វើការបុកជាមួយនឹងតុកតុកសម្រាប់ app ដែលខ្ញុំកំពុងតែប្រើហ្នឹងគឺជា app Tada ហើយរាល់ការធ្វើដំណើរ Tada ក៏មានការផ្ដល់ជូនពិសេសផងដែរសម្រាប់អតិថិជនទាំងអស់អញ្ចឹងអ្នកទាំងគ្នាចាំការទៀតចង់ធ្វើដំណើរទៅណាអាចធ្វើការបុកជាមួយនឹង app Tada បានហើយមួយវិញទៀតណាអ្នកទាំងគ្នាគឺសូមពិសាដោយការទទួលខុសត្រូវ bye bye អត់មានដៃ bye bye.